ខេសួស្តីពុកម៉ែបងប្អូនគ្នាបាទនេះតកងឡានរបស់យើងអង្គុយចាំឡានបងប្អូនគ្នាបាទឡានកំពុងធ្វើការកាយដីអូខេបាទឥឡូវ SK យើងធ្វើការចាក់ដីយកតែម្ដងបងប្អូនគ្នាបាទឥឡូវសុំបើក SK តិចសិនបាទអូខេបាទឥឡូវចាក់ហើយបាទចំយ៉ាលបាក់ SK វ៉ោះអូដីធំបងប្អូនគ្នាបាទដឹងចាក់ចូលអត់ទេបាទអឺម៉ៃក្រតអូម៉ៃជីជ្រក់បាទថ្ងៃនេះ SK 3គ្រឿងបងប្អូនគ្នាបាទអា Volvo សំពឹករៀងយ៉ាឯងនេះបាទជុំយ៉ាអាម៉េចអាម៉េចទេអូបាទដីដុំដុំបងប្អូនគ្នាបាទជុំកើតបានអូខេកើតបានមែនបាទដីដុំដុំបងប្អូនគ្នាបាទអូខេអូខេបាទបានមួយបាទពីមហើយទៅអង្គុយក្នុងមួយចាំជួយសកាត់គូតសកាត់គូតគូតយ៉េកាយទៅហងដល់ចៃអីបាទលឹបអូបាទដីធំមួយមកនរគ្នាបាទចង់ពេញមកតែមកប៉ែលចង់ពេញបាទទៀតទីមងាប់ចៃបងបាទឥឡូវធ្វើការចាក់ឲ្យបាទដីថ្ងៃនេះសើមសើមមកនរគ្នាបាទមេឃស្ងួតមែនតែរៀងសើមសើមដីបាទអូខេអូខេអូយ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 ូអត់បានទេមកនរគ្នាបាទបាទពិបាកជីកមែនតើមកនរគ្នាបាទថ្ងៃនេះ SK យើងបែកងាងទៅ2ទាំង3គ្រឿងបាទបាន SK ដៃយងបាទអូបែកដីចាក់មកបែកដីអូចាក់ជុំយ៉ាហាមិនទៅចាក់ដីចោលចង្វាយលោអាដាក់អើយម៉ាក់អើយគេដាក់ឡានយ៉ាណាឡានឯងមកមុខអើយអូខេលឹបចាក់ចោលវាយអាហ្នឹងទៅចាក់ចោលវាយដាក់បងអីដាក់ឲ្យតាមឹងដាក់ឲ្យតាមួយឡានចឹងណាអូបាទចាក់ហើយបាទដល់កបាទអូខេឡានមួយចាំដាក់នេះណាអូខេបាទឡានអូនទៅលឹបអូខេបាទណោះឡាននេះចេញមួយអ៊ីវ៉ារត់គួយនឹងហើយចាំឡានពេញញ៉ាំទៅឡានពេញញ៉ាំពេញទៅពុរពេញយកឲ្យក្រត់បោទៅមុខហើយពេញយកបោទៅមុខអេអាមើលអេស្កាកាយចង់បានដីហងថយក្រោយទេចឹងណាមកថយទៅណោះថយក្រោយណោះឯងអេស្កាប៉ានៅណាដែរហ្នឹងអាធ្រុំមកចំហ្មងទេអឺតាំងតាគុំមកតិចអូខេដាក់ទៅនេះមកនេះតាំងហើយតាំងហើយអូខេបាទតកងឡានយើងបែកងាងឯនេះបងប្អូនបាទលឹបអូបាទចាក់អត់មានដៅដីសោះអូខេលើលៀដៃបាទអស់ចាក់បានអត់ទេជិះមើលបាទអូខេចាំហាយកំលេងហ្មងឯងដីធំធំពេកទំជីកហើយមិញឲ្យចាក់ដៃទេបងប្អូនគ្នាអើយបាទឯស្កាយយើងបាទណែនេះគឺសុយធំហ្នឹងបាទនៅស្ងៀមមើលយ៉ាងណាមើលឡានឯងធ្វើមកមុខទៅចាអឺតាហ្នឹងអានេះយ៉ាប់មែនវិញចាយអឺមកតែបានមកដុំឥឡូវចាយទៀតបងប្អូនអើយញ៉ែនេះ SK យើងគ្មានកម្លាំងកាយទេបងប្អូនអើយដោយសារតាអីយ៉ាអាម៉េចទេបាទដូចម៉េចទេញ៉ែនេះបាទកាយដៃដូចមិនស្វាហាប់សោះបាទអូខេគ្មានបានដីទេបងប្អូនគ្នាបាទ
ឡូវកាយវាខាងនេះម្ដងមកកាត់បានដីហ៎ឡូវចាក់ខាងនេះវិញឲ្យចុះបកកាយអូតោឲ្យតោឲ្យតោអូខេលឹបអូខេឥឡូវទៅមុខតិចមើលបកកាយកាយមិនបានយ៉ាងណាក៏ម្ដងបាក់ចាក់លើអូខេបាទឥឡូវបាក់កាយមែនទៅដីយើងមកនរគ្នាបាទអូតោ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 អូដល់កបាទយើងកាយទម្លាក់វាសិនបងនរគ្នាបាទកាយទម្លាក់វាចុះសិនបាទធ្លាក់មកអីហ្នឹងតិចតិចតិចអត់ចង់ធ្លាក់ទេមកនរគ្នាបាទឥឡូវចាក់ទៀតមើលបាទទម្លាក់យ៉ាងណាកូនអូយធំអាចំយ៉ាចំយ៉ាបាក់ប៉ែលហើយលាន់ក្រេក្រែមកនរគ្នាបាទអូចំយ៉ាគ្មានបានដីទេបាទម៉ោយម៉ោយម៉ោយទឹកដុនយ៉ាងណាកុំទប់បាក់អេស្កាលហើយចំអានឹងមិនទេអូដល់កមកបានដាក់ដុំបាទចង់ងាប់ចង់រស់ហើយរੂអត់ចាំមើលណែអូខេឥឡូវចាក់ទៅនឹងទៀតចាំមើលយ៉ាងម៉េចបាទមិញចាក់បានមកនរគ្នាបាទវាកាំងពេកបាទវាដោយស្មៅហ៎អូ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 ជុំជុំមកមកបាក់ប៉ែលហើយបាទជុំយ៉ាជុំយ៉ាបាក់ប៉ែលហើយបាទបើ5 9 3មកនរគ្នាបាទមិនមែន Volvo ទេអឺស្ដាយមែនតើបាទអីយេអស់ដីបាត់ហើយមិនអាចមានដីណាធ្លាក់ទៀតអូខេតើយ៉ាងណាបើអូខេបាទទៅឲ្យមកនរគ្នាបាទតែមកបាទទៅតាមនេះកុំចូលទឹកកុំចូលទឹកណក្រោះចូលទឹកទេក្រាត់បើមកណោះបចាក់ណោះយើងបងមកបងមួយមួយមុខក្រោយមុខក្រោយកំលឿនពេកយកចូលទឹកកុំទឹមនេះហើយចូលទឹកអើបើកមើលទឹកមើលទឹកផងណោះចាក់ណោះអូខេមកចាក់ម្ដងម្នាក់តតតតតបាទឥឡូវកំពុងធ្វើការចាក់ដីសិនបាទចាំគ្នាសិនហ៊ីនហ៊ីនហ៊ីនទៅហាប់ពេកធ្វើហាប់ពេកចឹងហើយខ្ញុំគួយអស់តាមអាមឹងតើគូដាក់អូនតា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 ននោះឡានវិញហាយចាក់លេងចេញហើយមកក្រត់ចាក់គនេះក្រត់ចាក់លឹបអូចាក់ចេញទៅឡានគេហើយដីណាមូលតាលចឹងចាក់ស្រួលចាក់ស្រួលគីហាយមិនចាក់មើលមកចុះមិនឡានដីចាក់ចេញចាក់ទេអឺចំឡានដីនេះបែកងាងអូខេមកដល់ខ្ញុំតោះទៅវិញអូនៅមួយទៀតចំយកភ្លេចមើលមួយទៀតអូខេតោះជិះដំណើរទៅវិញដូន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